ច្ចុប្បន្នច្រកអូយ៉ាដាវកំពុងតែប្រែក្លាយទៅជាតំបន់ទីផ្សារកន្លែងកំសាន្តនិងដោះដូរពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមដោយក្រុមហ៊ុនទ្រីភាពក្រុមកំពុងតែធ្វើការអភិវឌ្ឍតំបន់នេះដែលធ្លាប់តែជាតំបន់ជន់តំបន់ព្រៃភ្នំដាច់ស្រយាលស្ងាត់ជ្រងំស្ថិតនៅក្នុងភូមិប៉ោកធំឃុំប៉ោកញ៉ៃស្រុកអូយ៉ាដាវខេត្តរតនគិរីខ្ញុំតំណាងឲ្យក្រុមហ៊ុនទ្រីភាពក្រុមបាទខ្ញុំទទួលខុសត្រូវនៅរតនគិរីនេះតំបន់ដែលក្រុមហ៊ុនបានជ្រើសរើសមកនេះគឺបានទទួលបានការអនុញ្ញាតដោយមានប្រសាសន៍របស់សម្តេចតេជោគឺតំបន់ស្ងាត់ជ្រងំប្រែក្លាយឲ្យទៅជាតំបន់ទីផ្សារបាទគឺខ្ញុំបានទទួលសិទ្ធិពីរដ្ឋាភិបាលគឺចាប់ដំណើរការចាប់ពី2009មកប៉ុន្តែយកចំណុចហ្នឹងគឺចំណុចគោគឺចំណុចព្រំដែនបាទសវត្ថិភាពព្រំដែនរលកាអភិវឌ្ឍតំបន់ជន់តំបន់ព្រៃភ្នំដាច់ស្រយាលនៅតាមតំបន់ផ្សេងៗរមែងជិះមិនផុតពីឧបសគ្គនោះឡើយទម្រាំសាងសង់តំបន់នេះទៅជាតំបន់សេដ្ឋកិច្ចរហូតមកដល់សព្វថ្ងៃលោកអង្គញាលៀងច័ន្ទមនីក៏បានឲ្យដឹងចំពោះផលវិបាករបស់ក្រុមហ៊ុនថាចឹងហើយការដែលកកើតក្រុមហ៊ុននេះគឺតំបន់នេះគឺមានការលំបាកជួបប្រទះដែលការលំបាកនៅមកសាងសង់នេះគឺចំណុចមួយកាលពីដើមផ្លូវអត់ទាន់មានស្អាតដូចចឹងទេបាទហើយទី2តំបន់ដែលមកអភិវឌ្ឍនេះគឺតំបន់ព្រៃភ្នំសត្វសាទអញ្ចឹងគឺការដែលសាងសង់នេះគឺមានការលំបាកទី1គឺតំបន់ភ្នំខ្ពស់អញ្ចឹងយើងកាត់ដីដើម្បីយើងពង្រីកធ្វើទំហំដើម្បីសាងសង់កាស៊ីណូសាងសង់សណ្ឋាគារអគារបុគ្គលិកសាងសង់បាទមកដល់សប្តាហ៍នេះគឺចំណាយដើមទុនវាធំធេងណាស់ក្នុងនោះគឺចំណាយផ្នែកទៅលើសន្តាគារកាស៊ីណូគាបុគ្គលិកសម្រាប់ការដែលគាត់ស្នាក់នៅផែស្ងួតបាទផែស្ងួតក្រាស់សាំងដែលគាត់បង្កើតហ្នឹងគឺសន្តាគារនៃកាស៊ីណូគាត់ចំណាយដើមទុនបាទ15,800,000 ដុល្លារបាទគឺក្នុងនោះគឺមានតាំងពីឃ្លាំងស្តុកទំនិញតាំងពីអគារសម្រាប់មន្ត្រីរាជការកម្មគនត្រូលគួយធ្វើការពិនិត្យសម្ភារៈនៅលើតំបន់សេដ្ឋកិច្ចពិសេសហើយនឹងធ្វើជាកន្លែងផ្នែកជីងថ្លឹងសវត្ថិភាពតាមផ្លូវមិនឲ្យលើសទម្ងន់មិនឲ្យបាត់បង់នៅចំនួនបរិមាណបាទមូលហេតុដែលក្រុមហ៊ុនទ្រីភាពក្រុមជ្រើសរើសយកតំបន់នេះមកធ្វើការអភិវឌ្ឍក៏ព្រោះតែក្រុមហ៊ុនបានសម្លឹងឃើញពីសក្តានុពលនៃតំបន់នេះនាពេលអនាគតពីសេជួយដល់ប្រជាពលរដ្ឋជាច្រើនអ្នកឲ្យមានការងារធ្វើជៀសវាងធ្វើការចំណាក់ស្រុកក្រុមហ៊ុនមកបង្កើតនៅនេះជៀសវាងបង្កើតនៅតំបន់សេដ្ឋកិច្ចពិសេសដើម្បីឲ្យធំជួយដល់ប្រជាពលរដ្ឋនៅកន្លែងនេះជួយដល់កសិករកម្មករបាទនៅកន្លែងនេះឲ្យមានការងារធ្វើជៀសវាងពលករទៅចំណាក់ស្រុកទៅស្រុកគេបាទអញ្ចឹងប្រតិវត្តនៅកន្លែងនេះគឺថ្លៃប្រហាក់ប្រហែលទៅនាំទៅស្រុកគេដែរព្រោះយើងនៅកន្លែងនេះវារៀងតំបន់តែជាវិគេតិចការដែលកម្មកោដែលការគាត់ជឿមកនេះគឺគាត់មានការលំបាកទី1យើងយកមកថែសុខភាពគាត់បាទការរស់នៅនឹងវាលំបាកវាត្រជាក់ហើយអញ្ចឹងវាតំបន់អញ្ចឹងវាឆ្ងាយពីផ្សារអីគឺមានពេទ្យមានអីថែសារសុខភាពគាត់អញ្ចឹងប្រាក់បៀវត្តគាត់ត្រូវការខ្ពស់ព្រោះគាត់មករស់នៅនឹងគាត់មិនងាយពេលណាគាត់ទៅជួបគ្រួសារគាត់ម្ដងពេលណាមានបន្ទានបងប្អូនគឺគាត់ចំណាយលុយគាត់អញ្ចឹងក្រុមហ៊ុនពេលជឿញគាត់ទៅពេលមកវិញគឺជូនដំណើរគាត់ទាំងអស់អត់ដែរឲ្យកម្មករគាត់ចេញដូចទេគឺក្រុមហ៊ុនធានារ៉ាប់រងការដឹកនាំគាត់កម្មករសប្តាហ៍ក្រុមហ៊ុនដែលបានដំណើរការពីធំនោះមកតសប្តាហ៍នេះគឺក្រុមហ៊ុនចំណាយនៅលើប្រាក់បៀវត្សនិងប្រើប្រាស់កម្មករទាំងជំនាញទាំងកម្មករដែលអត់ជំនាញ
ប្រើកម្លាំងពលកម្មសុទ្ធគឺ 2,000 អ្នកជាងបាទសប្តាហ៍ថ្ងៃបាទសម្រាប់គោលដៅនៅក្នុងថ្ងៃអនាគតរបស់ក្រុមហ៊ុនត្រីភិបក្រុមនឹងពង្រីកបន្ថែមនៅទីផ្សារផ្ទះល្វែងកន្លែងកំសាន្តពង្រីកប្រជាជននៅតំបន់នេះឲ្យទៅជាតំបន់សេដ្ឋកិច្ចពិសេសនិងអភិវឌ្ឍវិស័យពាណិជ្ជកម្មកម្ពុជានៅតាមច្រកព្រំដែនឲ្យរឹតតែមានការកើនឡើងគោលដៅរបស់ក្រុមហ៊ុននឹងពង្រឹងបន្ថែមទៀតទី1ទៅលើផ្សារទី2ទៅលើផ្ទះល្វែងបាទដើម្បីពង្រីកប្រជាជននៅកន្លែងនេះឲ្យទៅជាតំបន់សេដ្ឋកិច្ចធំមួយចឹងអាទិសដៅអនាគតគឺក្រុមហ៊ុនបង្កើតជារោងចក្រកែច្នៃជ័រកៅស៊ូដើម្បីទិញពីប្រជាពលរដ្ឋដែលជុំវិញក្នុងកៅស៊ូលក្ខណៈគ្រួសាររបស់គាត់សពថ្ងៃក្រុមហ៊ុនឃើញគាត់ដែលផលិតបានមកគឺគាត់មានផលលំបាកលំបាកទី1គឺអត់មានទីផ្សារដែលគាត់នឹងលក់ឯណាហើយចឹងដែលទិញសពថ្ងៃគាត់យកទៅលក់ប្រទេសជិតខាងគឺគាត់ដឹងជូនទៅលំបាកគាត់បានតិចពេកទៅទៅលក់បានសហុយមកវិញអស់លីងហើយចឹងហើយទីផ្សារនៅខាងគេជូនថ្ងៃណាយកទៅបានទីផ្សារខ្ពស់ទៅលក់បានខ្ពស់ថ្ងៃណាខ្លះទៅអត់មានទីផ្សារគេយកទៀតគឺគាត់លំបាកអញ្ចឹងក្រុមហ៊ុនខ្ញុំមើលឃើញទៅថាវាលំបាកប្រជាពលរដ្ឋនៅហ្នឹងគឺបង្កើតជាកន្លែងមួយជារោងចក្រអញ្ចឹងហើយដើរប្រមូលពីគាត់មកក្នុងតម្លៃណាមួយឲ្យគាត់បានរស់ឲ្យគាត់បានសមរម្យនិងគាត់លក់ឲ្យយើងកែច្នៃឲ្យយើងអាចនាំចេញបានការអភិវឌ្ឍតំបន់ដាច់ស្រយាលមួយនេះរបស់ក្រុមហ៊ុនត្រីភិបក្រុមពិតជានឹងធ្វើឲ្យតំបន់ព្រំដែនដ៏ស្ងាត់ជ្រងំខ្លាំងជាទីប្រជុំជនផ្ដល់ការងារធ្វើជំរុញកំណើនសេដ្ឋកិច្ចជាតិរួមចំណែកកាត់បន្ថយភាពក្រីក្រជូនដល់ប្រជាពលរដ្ឋនាពេលអនាគតដ៏ខ្លីខាងមុខនេះមិនខាន។